សួស្តីអ្នកនរគ្នាបាទសួស្តីបងប្អូនបាទយើងបន្តមេរៀនទី1របស់យើងតទៅទៀតបាទ Unit 1 Names សម្រាប់វីដេអូភាគនេះគឺយើងផ្ដោតទៅលើថ្នាក់ពាក្យទី2បាទ Pronouns បាទយើងសរសេរកាត់ PRON បាទ Pronoun បាទខ្មែរថាសព្វនាមបាទសព្វនាមគឺជាអ្វីបាទ Words used to replace nouns are called pronouns បាទពាក្យដែលគេប្រើប្រាស់សម្រាប់ជំនួសពាក្យនាមគឺគេហៅថាសព្វនាមអញ្ចឹងសព្វនាមគឺបង្កើតឡើងសម្រាប់ជំនួសពាក្យនាមបាទសព្វនាមមានច្រើនប្រភេទណាស់បាទប៉ុន្តែខ្ញុំលើកយកតែសព្វនាមដែលសំខាន់ដែលជាចាំបាច់គឺក្នុងករណីនេះខ្ញុំលើកយក personal pronouns សព្វនាមបុរិស័ក្តិហើយយើងយកពីរផ្នែកនៃសព្វនាមបុរិស័ក្តិហ្នឹងយកមករៀនគឺ subject pronouns ហើយនិង object pronouns បាទសព្វនាមប្រធានគឺសម្រាប់ឲ្យដើរតួធ្វើជាប្រធានរបស់កិរិយាសព្ទនៅក្នុងល្បះគឺយើងដាក់នៅខាងឆ្វេងនៃកិរិយាសព្ទចំណែក object pronouns គឺវាមានន័យដូចតែគ្នានៅខាងនេះដែរក៏ប៉ុន្តែវាប្រើសម្រាប់ធ្វើជាកម្មបត្តិឲ្យកិរិយាសព្ទឬក៏ធ្នាក់អញ្ចឹងវាត្រូវដាក់នៅខាងក្រោយ transitive verb ឬក៏នៅខាងក្រោយ preposition អញ្ចឹង I យើងដឹងហើយគឺខ្ញុំបាទគឺសំដៅទៅលើយើងដែលជាអ្នកនិយាយនឹងតែម្ដងបាទនេះក៏បកថាខ្ញុំដែរ me បាទ we ពួកយើងបាទ us ពួកយើងដែរបាទ you អ្នកសំដៅទៅលើអ្នកដែលយើងនិយាយទៅកាន់អាចជាប្រុសក៏បានស្រីក៏បានមិនជាបញ្ហាគឺ you គឺអ្នកដែរបាទដល់ពេលវាជាប្រធានគឺយើងសរសេរអក្សរ y ធំដល់ពេលវាជាកម្មបត្តិគឺយើងសរសេរអក្សរ y តូចបាទ they ពួកគេពួកវាពួកគាត់បាទសំដៅទៅលើអ្នកដែលមិនកំពុងស្ដាប់យើងទេគឺថាគេហៅបរិសទី3ពហុវចនៈគឺជនទី3អ្នកទាំងឡាយណាដែលយើងលើកយករឿងរ៉ាវគាត់មកនិយាយហើយគាត់មានគ្នាច្រើនអញ្ចឹងយើងហៅថា they ដល់ពេលទៅជា object pronouns គឺយើងថា them បាទ they them one ដដែលបាទ one ហ្នឹងមានន័យថា you គឺជនណាម្នាក់បាទអ្នកណាមួយបាទ one អូខេអញ្ចឹង subject pronouns គឺប្រើសម្រាប់ធ្វើជាប្រធានរបស់កិរិយាសព្ទ object pronouns សម្រាប់ធ្វើជាកម្មបត្តិរបស់កិរិយាសព្ទនិងកម្មបត្តិរបស់ធ្នាក់ឬក៏អាចដើរតួជា complement ទៀតផងបាទឥឡូវយើងមានឧទាហរណ៍បាទ examples I like Facebook បាទខ្ញុំចូលចិត្ត Facebook ហើយយើងឃើញ I គឺយើងដាក់ជាអក្សរពណ៌ខៀវនេះគឺជា subject pronoun អញ្ចឹងយើងដាក់នៅពីមុខកិរិយាសព្ទបាទ You live with your parents don't you អ្នករស់នៅជាមួយឪពុកម្ដាយរបស់អ្នកមែនទេ We need to protect ourselves ពួកយើងត្រូវតែការពារខ្លួនរបស់ពួកយើងអញ្ចឹង we អញ្ចឹងឲ្យតែឃើញ I you we they he she it ហ្នឹងគឺយើងតែងតែប្រើជាប្រធានរបស់កិរិយាសព្ទគឺយើងដាក់នៅខាងឆ្វេងនៃកិរិយាសព្ទរួចហើយបានយើងដាក់កិរិយាសព្ទបន្ទាប់កាលណាយើងបង្កើតជាល្បះនៅក្នុងការនិយាយបាទ They can write English well ពួកគេចេះសរសេរភាសាអង់គ្លេសបានយ៉ាងល្អបាទ He works hard every day គាត់ខិតខំធ្វើការរៀងរាល់ថ្ងៃបាទ She knew the answer នាងបានដឹងចម្លើយហើយយើងបកថាគាត់ក៏បានដែរប៉ុន្តែ she នឹងសំដៅទៅលើមនុស្សភេទស្រីចាស់ក៏បានក្មេងក៏បានចំណែក he ពាក្យនឹងសំដៅថាគាត់ដែរប៉ុន្តែប្រើសម្រាប់មនុស្សភេទប្រុសចាស់ក៏បានក្មេងក៏បាន it សម្រាប់វត្ថុសត្វទីកន្លែងឬក៏អាកាសធាតុពេលវេលាជាដើមប៉ុន្តែ it អត់មានន័យទេយើងមិនចាំបាច់បកទេបាទអញ្ចឹងវាគ្រាន់តែប្រើដើម្បីផ្សំឲ្យកើតជាប្រធានរបស់ល្បះតែប៉ុណ្ណោះបាទ It rained yesterday ភ្លៀងបានធ្លាក់កាលពីម្សិលមិញបាទ John knows him John ស្គាល់គាត់បាទគាត់ហ្នឹងគឺភេទប្រុស him ហ្នឹងគឺប្រុសបើ her គាត់ដែរគឺស្រី He loves her បាទគាត់ស្រឡាញ់គាត់ចឹងមានន័យថាគាត់នេះប្រុសស្រឡាញ់គាត់ខាងនេះស្រីយើងបកឲ្យស្រួលយល់ថាគាត់ស្រឡាញ់នាង They helped us with our work They helped us with our work បាទពួកគេបានជួយពួកយើងធ្វើកិច្ចការរបស់ពួកយើង Give them some water ផ្ដល់ទឹកខ្លះដល់ពួកគេទៅបាទ give them អញ្ចឹងយើងឃើញ us them it បាទ you her him នេះគឺជា object pronouns អញ្ចឹងយើងតែងតែដាក់នៅខាងក្រោយកិរិយាសព្ទឬក៏ខាងក្រោយ preposition ដើម្បីឲ្យវាដើរតួជាកម្មបត្តិរបស់កិរិយាសព្ទហ្នឹងមានន័យថាបំពេញនៃកិរិយាសព្ទហ្នឹងឬក៏បំពេញនៃឲ្យធ្នាក់ដែលវានៅពីក្រោយហ្នឹងបាទមួយទៀតបាទ do you like it do you like it យើងអានភ្ជាប់បាទ do you like it តើអ្នកចូលចិត្តវាទេបើយើងអានដាច់វាច្រឡំពួកឲ្យយើងកលាស់ភាសាខ្មែរយើងកើតជាភាសាលេងសើចបាន do you like it បាទអញ្ចឹងទៅអ្នកលេតបាទ Okay she wants to speak with you បាទ
គាត់ចង់និយាយជាមួយអ្នកបាទ she wants to speak with you អញ្ចឹងគាត់ចង់និយាយជាមួយអ្នកបាទឥឡូវយើងមកកាន់មួយប្រភេទទៀតនៃ pronouns គឺយើងមករៀនពី definite pronouns គេសព្វនាមច្បាស់លាស់សៀវភៅមួយចំនួនប្រាប់ថា demonstrative pronouns សព្វនាមចម្អុលប៉ុន្តែនៅទីនេះយើងប្រើពាក្យថាសព្វនាមច្បាស់លាស់បាទសព្វនាមច្បាស់លាស់ហ្នឹងយើងមានពីរទម្រង់បាទទម្រង់ singular គឺមាន this បកថានេះសំដៅទៅលើរបស់ដែលនៅក្បែរខ្លួនយើងឬក៏យើងចាប់កាន់នឹងដៃឬក៏ពាក្យជាប់នឹងខ្លួន that បកប្រែថានោះសំដៅទៅលើរបស់ដែលមានចំនួនមួយអានេះក៏មួយអានេះក៏មួយដែលនៅឆ្ងាយពីខ្លួនយើងបាទមានន័យថាដៃរបស់យើងប៉ះមិនដល់ឬក៏នៅឆ្ងាយពីខ្លួនយើងចំណែកទៅជា plural ពហុច្រើនចាប់ពី2ឡើងទៅនិយាយស្រួលយល់គឺលើសពី1អាចជា 1.1 1.2 ឡើងទៅនិយាយរួមលើសពី 1.0 គឺលើសពី1ហើយអញ្ចឹងគឺ plural អញ្ចឹងគេប្រើពាក្យថា these បាទនេះយើងអានកញ្ឆក់គឺ this នេះយើងអានបង្អូគឺ these ដល់ពេលនេះគឺ those បាទនេះថាទាំងនេះនេះថាទាំងនោះនេះទាំងនេះនោះទាំងនោះបាទអញ្ចឹងទាំងនេះសំដៅទៅលើរបស់ដែលនៅជិតខ្លួនយើងមានចំនួនច្រើនទាំងនោះសំដៅទៅលើរបស់ដែលនៅឆ្ងាយពីខ្លួនយើងមានចំនួនច្រើនបាទមានសព្វនាមមួយប្រភេទទៀតគឺ indefinite pronouns សព្វនាមមិនច្បាស់លាស់បាទសព្វនាមមិនច្បាស់លាស់ហ្នឹងគឺយើងថាមិនច្បាស់ពីព្រោះយើងអាចបានសំដៅទៅលើបុគ្គលណាមួយចំទេយើងនិយាយក្នុងន័យទូទៅដូចជា everybody អ្នកគ្រប់គ្នា everyone បាទអ្នកគ្រប់គ្នា everything អ្វីគ្រប់យ៉ាង somebody បាទជនណាម្នាក់អ្នកណាមួយ someone បាទអ្នកណាម្នាក់អ្នកណាមួយ something អ្វីមួយយ៉ាងអ្វីមួយ anybody ស្មើនឹង somebody anyone ស្មើនឹង someone anything ស្មើនឹង something nothing គ្មានអ្វីអត់មានអ្វីមួយ nobody បាទគឺ no one បាទគ្មានអ្នកណាម្នាក់គ្មានជនណាមួយអូខេអញ្ចឹងពាក្យទាំងអស់នេះគឺជាសព្វនាមមិនច្បាស់លាស់ហើយគេអាចប្រើតែ some ឬក៏ any ឬក៏ few ឬក៏ many សម្រាប់តំណាងជា indefinite pronouns បានផងដែរបាទអញ្ចឹងសម្រាប់សព្វនាមមិនច្បាស់គឺមានពាក្យទាំងអស់នេះហើយយើងមានសព្វនាមមួយប្រភេទទៀតដែលយើងត្រូវស្គាល់ដែរដូចខ្ញុំបានប្រាប់គេខាងដើមអញ្ចឹងថាសព្វនាមមានច្រើនប្រភេទប៉ុន្តែយើងលើកយកតែពាក្យដែលចាំបាច់សម្រាប់ការស្គាល់ជាបឋមមករៀនមុនសិនពាក្យដែលគេប្រើសម្រាប់ជំនួសន័យឲ្យនាមគេហៅថា pronouns បាទអញ្ចឹង pronoun គឺប្រើសម្រាប់ជំនួសពាក្យនាមលើកនេះគឺយើងទៅរៀន reciprocal pronoun បាទសព្វនាមគ្នាមានន័យថា each other នេះបកថាគ្នាឬក៏ទៅវិញទៅមកបាទ one another ក៏បកប្រែថាគ្នាឬក៏បកប្រែថាទៅវិញទៅមកបាទអញ្ចឹង each other one another បើខ្ញុំមានឧទាហរណ៍ example they are smiling at each other ពួកគេកំពុងតែញញឹមដាក់គ្នាទៅវិញទៅមកបាទ we know each other ពួកយើងស្គាល់គ្នាឬក៏យើងនិយាយថា we know one another ពួកយើងស្គាល់គ្នាបាទអញ្ចឹងយើងអាចប្រើ each other ឬក៏ one another សម្រាប់ការនិយាយពីទំនាក់ទំនងទៅវិញទៅមកបាទសម្រាប់វីដេអូភាគហ្នឹងគឺមានប៉ុណ្ណឹងបាទ